គេនិយាយថានាំខ្ញុំមកជួបពេញពីងខ្មៅ ហ៎នាងចង់ចាំពេញពីងហើយ ចាំមិនច្បាស់ដែរតែខ្ញុំចាំបានថាគេមានសរសៃមាសគេដូចជាធ្លាប់ជួយខ្ញុំ ប៉ុណ្ណឹងគ្រប់គ្រាន់ហើយបើគេដឹងនោះណាគេប្រកាសជាសប្បាយចិត្តស្លាប់ហើយ មែនទេ អ្នកកូនត្រីណែឯងមើលមើលមិនក៏យើងមិនអាចភ្នាល់គ្នាបានឲ្យតែលើភ្នាល់គ្នានោះលោកប្រកាសជាចាប់ជុំគេហើយហឺមើលគេថាយើងចាប់ជុំគេទៅការភ្នាល់នេះគឺជាធម៌ខ្លាំងណាស់អ្នកណាកំណែក៏ហប់បានដែរមើលក៏អញចេះតែនិយាយថាការភ្នាល់គ្នានេះមិនល្អទៅវិញអញ្ចឹងមនុស្សដែលអង្គុយពីមុខខ្ញុំនេះគេអត់បានហូបបាយប្រហែលថ្ងៃហើយខ្ញុំមិនអាចបាច់ចេះគេទេគេហ៊ានបើគេហ៊ានតែប៉ះឯងមួយសរសៃសក់នោះណាយើងនឹងកាច់បំបាក់ឆ្អឹងគេតែម្ដងហើយណាឡោះអញ្ចឹងខ្ញុំទុកចិត្តហើយឡោះអញ្ចឹងនិយាយមកយើងចង់ដឹងថាអញនិយាយពីប្រាស្អីគេរាល់គ្នាសុទ្ធតែដឹងកណ្ដុរគឺវាខ្លាចពលឺភ្លើងខ្លាំងណាស់រឿងនេះអ្នកណាក៏មិនដឹងនោះតើមានតេតងស្អីនឹងការភ្នាល់នេះទៅមើលទៅលោកមិនបានចាប់អារម្មណ៍ចំណុចនេះហើយចង្គៀងនេះអមាញ់មិញនៅពីក្រៅខ្នងរបស់លោកខ្លួនរបស់លោកបានចាំងពលឺចង្គៀងនេះហើយដូច្នេះសាច់របស់លោកគឺនៅកន្លែងងងឹតហើយកណ្ដុរគឺវាហ៊ានស៊ីសាច់តែនៅកន្លែងងងឹតតែប៉ុណ្ណោះទេដូច្នេះទៅលោកឈ្នះអស់ប្រមាណដងហើយតែចង្គៀងនៅពេលនេះគឺនៅក្រៅខ្នងរបស់ជាងអ៊ីឡានតើកណ្ដុរនេះហ៊ានស៊ីសាច់របស់លោកដែរទេហេត្រូវហើយល្អអាកូនត្រីពិតជាមនុស្សឆ្លាតទីមួយក្រុមមិនអាឡិតអាឡិតកុំហូចឯងនេះពេលនេះយើងដឹងអស់ហើយឯងមានបំណងយកចង្គៀងលាក់នៅក្រៅខ្នងរបស់ឯងពលឺភ្លើងនឹងចាំងមកសាច់របស់ឯងលើកនេះយើងប្រកាសជាចាញ់ដូច្នេះឯងហ៊ានភ្នាល់ឈ្នះចាញ់នឹងយើងផងឯងនេះចង់លីសាច់ជាមួយនឹងយើងឯងនេះល្បិចច្រើន អត់ទេអត់ទេនេះគឺជាការយល់ច្រឡំទេ ជាងឡានយើងនៅទីនេះហើយឯងនៅធ្វើពើទៀតឯងចូលចិត្តប្រើការយកឃ្លារបស់ខ្លួនមកសន្មត់គេតែយើងមានមធ្យោបាយអីទៅ ហើយមានប្រាទាំងនេះពេលនេះលាក់នៅក្នុងរូងភ្នំថ្ងៃនេះបើខ្ញុំចាប់បានមនុស្សដែលធ្វើអំពើអាក្រក់នោះបើឯងចង់បកស្រាយតាមខ្ញុំមើលទៅឯងគួរតែបកស្រាយប្រាប់នៅស្រាប់ដែលយុត្តិធម៌ទាំងអស់នោះទៅ បានរឿងដល់ដំណាក់កាលនេះហើយយើងក៏គ្មានអ្វីត្រូវនិយាយដែរឯងពួកយើងគ្រាន់តែលីល្បែងពួកឯងចង់បានជីវិតរបស់នាងទេ ជីវិតមួយចង់ជាមកគម្រាមយើងហ៎នាងច្រមុះនេះចង់សម្លាប់យើងរហូតមកយើងមិននឹងជួយនាងនោះហ៎ម្យ៉ាងទៀតកម្លាំងរបស់គ្រួសារមួយយងមិនមែនឯងមិនដឹងឯណាតែចុះតែចុះតែចុះចាំនាងតែចុះចាំនាងទៅហើយមានមនុស្សមកជំរះបញ្ជានឹងឯងច្រើនណាហឺនេះនេះណា តបតែខ្លួនបែបនេះតើពួកឯងទាំងអស់គ្នាចង់ធ្វើស្អីនឹងអ្នកនាងគ្រួសារមួយយងហើយនឹងខ្មោចល្បាញក៏នៅទីនេះដែរបើជីវិតដែលស្គាល់គ្នាឆាប់ចាក់ចេញពីទីនេះទៅ យើងមកទីនេះដើម្បីចាប់កណ្ដុរមានតាក់ទងនឹងមនុស្សទេអ្នកទាំងអស់គ្នាឈរស្ងៀមកុំកម្រាប់អសោះយើងមិនធ្វើឲ្យអ្នកទាំងអស់គ្នាទេ ពួកឯងចាប់កណ្ដុរធ្វើទៅ នេះរបស់ខ្ញុំចូលចិត្តហូបកណ្ដុរបានបញ្ជូនពួកខ្ញុំមកចាប់កណ្ដុរប៉ុន្តែកណ្ដុរដែលនៅក្បែរៗនេះរត់ចូលក្នុងរូងអស់ដូច្នេះហើយបានជាពួកខ្ញុំមកដល់ទីនេះ តាមឡាយទីនេះក៏មានកណ្ដុរច្រើនយ៉ាងនេះបានជាដឹងចាំមកដល់ទីនេះហ៎បើចាំរបស់ពួកឯងជឿនៅទៅ អ្វីដែលមិនគួរដឹងអ្នកទាំងអស់គ្នាកុំសួរអីល្អជាង លោកមានអង្គទេថាអ្នកណាដែលចូលចិត្តហូបកណ្ដុរនោះបើតាមអ្វីដែលយើងទីមិនខុសនោះទេ ខ្ញុំជប់លែង អេមិនទេមិនទេមិនទេកុំខ្លាចកុំខ្លាច យើងរស់នៅកន្លះយប់ប៉ុណ្ណឹងហើយមិនដែលឃើញកណ្ដុរច្រើនយ៉ាងនេះទេ មើលចោះធ្វើពួកឯងស្ទើរតែលុះព្រលឹងទៅហើយសត្វកណ្ដុរមានអ្វីគួរឲ្យខ្លាចទៅម្យ៉ាងទៀតរសជាតិរបស់វាឆ្ងាញ់ខ្លាំងណាស់ រសជាតិឆ្ងាញ់ហ៎ បើមិនជឿទេពួកឯងចាប់មួយឲ្យយើងសាក់ភ្លក់មើលមើល អេមិនបាយទេមិនបាយទេគេតែនិយាយថាមនុស្សមានគុណធម៌មិនខ្វល់ពីការចូលចិត្តរបស់អ្នកដទៃឡើយកណ្ដុរឆ្ងាញ់យ៉ាងនេះពួកលោកហូបចុះ បានជាងចឹងទៅហើយពួកយើងមិនរំខានទេលាសិនហើយ អេសម្លាញ់តាពួកលោកទៅហើយ យើងបាននិយាយតាំងពីដំបូងហើយតើយើងមកទីនេះដើម្បីចាប់សត្វកណ្ដុរតែប៉ុណ្ណោះ លោកមិនចាប់អារម្មណ៍ទេនៅទីនេះមានរបស់ដែលគួរឲ្យចាប់អារម្មណ៍ជាងសត្វកណ្ដុរទៅទៀត នៅក្នុងភ្នែករបស់ពួកយើងមនុស្សស្រីមិនគួរឲ្យស្រឡាញ់ជាងសត្វកណ្ដុរនោះទេ ហើយចុះបើសិនជាមាសវិញ នេះនៅកន្លែងនោះ មានគេពីរអ្នកនេះនៅខ្ញុំមិនហ៊ាននិយាយទេ ហើយចាជាងអ៊ីឡាងជាងអ៊ីឡាងបាញ់បាញ់នេះមិនក៏យើងមិនសម្រាប់ឯងអញ្ចឹងណោះ ចង់សម្រាប់យើងមិនងាយទេ ទប់ទល់នឹងកណ្ដុរប្រកាសជាឈឺតែទប់ទល់នឹងមនុស្សវិញខ្ញុំមិនខ្លាចទេ យល់ ណែលបងសៀវយៀនមិនកុំជឿខ្ញុំចឹង សៀនយៀនសានខងលោកដឹងថាគ្រូរបស់យើងជានរណាហើយនៅហ៊ានកម្រើកទៀត អេអាកូត្រីឯងមិនមែនឈ្មោះថាអ្នកឆ្លាតទី1នៅក្នុងលោកនោះទេយ៉ាងម៉េចពេលនេះអស់មធ្យោបាយហើយហ៎ហាយើងមើលទៅឯងដូចជាត្រូវសត្វកណ្ដុរស៊ីទៅហើយ មកជាហេមិនកែមកអញ្ចឹង រឿងនេះមានល្បែងល្អលេងទៅយើងខ្ញុំដើរតាមរកឯងរហូតមកនៅតាមផ្លូវបានជួបមនុស្សដែលគួរសង្ស័យខ្ញុំក៏តាមមកដល់ទីនេះ ឯងជានរណាមិនក៏ជឿជាក់រឿងរបស់គេ គេជានរណាលោកគ្រាន់តែបញ្ចេញក្បាច់មកគឺដឹងហើយ ទោះជាពលលោកមិនអាចស្គាល់ខ្ញុំក៏គួរតែស្គាល់ក្បាច់គុណមួយនេះដែរទេ រំកាត់ផ្កាទទួលគុជមនុស្សវិញ្ញាណបុផាពួកយើងមិនអាចឈ្នះគេទេប៉ុន្តែលោកគ្រូពួកយើងនឹងសងសឹកឲ្យពួកយើង ហេណែណែគេសម្រាប់ខ្លួនហើយ មនុស្សនៅអ៊ូយ៉ាងមិនអាចសម្រាប់តែមិនអាចប្រមាថនេះជាវិន័យរបស់ប៉ាអ៊ូយ៉ាងមិនបើសិនជាវាយមិនឈ្នះគេត្រូវតែសម្រាប់ខ្លួនបើសិនជាមិនសម្រាប់ខ្លួនទេទៅវិញប្រកាសជាស្លាប់យ៉ាងវេទនា ស្មំដល់សោះហើយអាយុក្មេងសោះបាយจะនឹងរឿងច្រើនយ៉ាងនេះ មុនពេលដែលខ្ញុំចាក់ចេញពីវិមាននៅមានតើឲ្យខ្ញុំប្រយ័ត្នចំពោះមនុស្សពីរនាក់ម្នាក់គឺឈ្មោះវុយអ៊ូយ៉ាពួកនេះប្រហែលជាកូនចៅរបស់គេហើយ វុយអ៊ូយ៉ានេះហេតុអីកូនជាងមួយប្រព្រឹត្តភ្នែកបាត់ខ្លួនជាមួយគេពីរនាក់ហើយវាពិតជាជាឱកាសនាំអ្នកមួយចង់ទៅហើយហើយធ្វើពេញគូវិញមិនក៏គេទៅដែរខំរាប់អានចង់ងាប់ទៅហើយនៅតែទៅមិនលាទៀតខ្ញុំទុកយើងជាមិត្តភក្តិសោះ មានសេរីភាពហើយ អើកូនត្រីผมថាឡើយយើងមិនបានប្រាប់ថ្ងៃក្រោយមនុស្សឯងត្រូវប្រឈមមុខគឺកំពូលមនុស្សសាហាវពើពុលបំផុតនៅក្នុងលោកហើយក៏ជាអ្នកដែលអំពូលទុកដែលគ្មានថ្ងៃស្រាក់ស្រានខ្ញុំមិនមែនសម្រាប់ពួកគេផងប៉ុន្តែពួកគេស្លាប់ដោយសារតែឯងតារាទាំងពីរជាអ្នកមានមុខមាត់នៅក្នុងពិភពគុណហើយមកពីពីអូយ៉ាគឺមិនមែនអ្នកផ្សេងបើដូចជាពួកយើងណាសុទ្ធតែកំពូលមនុស្សដែលមិនខ្លាចអ្នកណាតែបើជួបអាចចង្រៃនោះក៏ថ្ងៃសូយរបស់ជនកំណាចយើងហើយជនកំណាចគេចេះឈឺក្បាលហេហើយតើពេលនេះគេនៅកន្លែងណាមានពីជាចាំរំថាគេត្រូវមកចាប់វិមានបុផាវាយឲ្យរបួសកំពុងតែព្យាបាលវាជារឿងកាលពី20ឆ្នាំមុនក៏មានគេថាអូរិយាបានបង្កើតកំពូលវិជាគុណគេកំពុងតែហ្វឹកហាត់រហូតមកមនុស្សដូចជាគេកំអត់មុខមកជួយជីវិតទៅផ្សំហេរបស់ធំតមកទៀតតើរបស់គិតយ៉ាងណាហើយវាយ៉ាងម៉េចមានរស័យចង់ឲ្យយើងជួយទៀតហើយលាក់លៀមជាមួយរបស់មិនបានមែនឃើញចេះទេមានប្រាក់នៅក្នុងលាអាងលបងជួយបញ្ជូនឲ្យលោកម្ចាស់ទូនផងទៅតើមានប្រយោជន៍ស្អីដល់យើងលោកម្ចាស់ទូនចូលចិត្តជនចង្រិនពេលដែលលបងយកប្រាក់ឲ្យគាត់គាត់ពិតជាប៉ះលបងស៊ីផឹកហើយហើយឆ្លៀតពេលបបួលគាត់ភ្នាល់គាត់អាចកំដរលបងភ្នាល់3ខែកថាបានអឺហេគុំនេះល្អអន្តើអាចមកឲ្យនេះមិននឹកឃើញល្បិចខូចមែនណោះបើយើងចង់បដិសេធក៏បដិសេធមិនកើតដែរបាទហើយយើងជួយឯងមកជើងចុះទៅយើងបាទហើយណែមិននឹងឯងនិយាយថាឲ្យប្រយ័ត្នមនុស្សពីរនាក់ទៀតឯងម្នាក់នោះជាអ្នកណា យិនណាំធានវាតែចាប់អកុនត្រីបានទៅហើយតែហ្វាអូជាបានជជែករំខានមើលទៅយើងប្រហែលជាគ្មានថ្ងៃធ្វើជាអ្នកមានបានទេសំណាងល្អដែលមានមុខយ៉ាងជាងតម្លៃរបស់គេយ៉ាងណាក៏បានចាំគួរសមដែរយល់ថានេះជាកូនស្រីគ្រួសារក្រាន់បើយើងសុខចិត្តអត់ទ្រាំមិនប៉ះពាល់នាងទេ ឆ្ងាញ់មែនល្អដាក់ច្រើនទៅអរលេឡើងឡើងចូលឡើងឡើង មិនស្មានថាឯងឆ្លាតអាចរលួចពីកណ្ដាប់ដៃរបស់គេសោះ ហើយអ្នកខ្លានជាមិនអត់នៅជាមួយឯង មួយរយៈនេះខ្ញុំមានអារម្មណ៍ស្ងប់សោះមានប្រផ្នូលថាដូចជាចិត្តមានរឿងអ្វីកើតឡើង យើងទេអ្នកដែលចិត្តមានរឿងនោះហើយឯងអារម្មណ៍មិនស្ងប់អីដែរលុះត្រាតែពួកយើងមានអ្វីៗដូចគ្នា អ្នកក្លាហានយើងធ្វើខ្ញុំសប្បាយចិត្តណាស់ចំណែកខ្ញុំក៏សប្បាយចិត្តចំណែកដែរ ព្រោះគាត់ជាអ្នកក្លាហានអញ្ចឹងតែរឹកអ្នកក្លាហានពិបាកកែណា គាត់គឺជាសត្រូវវិមានបុប្ផាតាមពេលនៅជាមួយនឹងគាត់មួយរយៈពេលខ្ញុំទទួលស្គាល់ថាគាត់គឺជាអ្នកក្លាហានយ៉ាងពិតប្រាកដម្នាក់ មកពីគាត់ឃើញឯងល្អតែបើជាយើងណាគាត់មិនគិតអញ្ចឹងទេ អញក៏មិនទុកខ្លួនឯងខ្លាំងពេកតាមការពិតនៅក្នុងចិត្តរបស់ខ្ញុំអញក៏ជាអ្នកខ្លាំងម្នាក់ដែរ អាយ៉ាផ្លែដល់ហើយបែកគ្នាបន្តិចសោះឯងប្រកែនិយាយមែនមកប៉ុន្តែយើងមិនចង់ធ្វើជាអ្នកខ្លាំងទេមួយជីវិតយើងជួបអស់ហើយអ្នកខ្លាំងមែនទេមានមិនច្រើនទេហូបទៅមក ណែហូបតាមស្មូតទៅ ចូលមកក្នុងរូបក្នុងឃ្លានសាហាវខ្លាំងណាស់ឃ្លានដល់ថ្នាក់ហៅតារាទាំងនោះហើយបាយអារម្មណ៍ហៅទៅហៅមកពេញភ្នែកមកពីយើងវាសនាខ្ពស់មិនអញ្ចឹងទេឯងមិនបានជួបយើងទេ ការស្លាប់គឺមានច្រើនបែបបើស្លាប់ដោយសារអត់ឃ្លានគឺវេទនាណាពេលនេះឯងចង់ហូបអីហៅតាមចិត្តចុះ បានហើយបានហើយយើងអត់ចង់ខលងាប់ទេយើងក៏មិនចង់ដាច់ពោះដែរហូបហើយចង់តាណាទៀត ខ្ញុំនិងអ្នកខាងយើងណាត់ជួបគ្នានៅសហ្វុងជា យើងទៅជាមួយនឹងឯងព្រោះគាត់ថាមានរឿងពាក់ព័ន្ធនឹងប្រវត្តិរបស់យើងដែលចង់ប្រាប់ណា ប្រវត្តិរបស់ឯង មកផឹកទៅ អើអ្នកនាងសុំជិះអង្គុយត្រូវការហូបអីដែរ មានអ្វីខ្លះ មីប្រចាំហាងរបស់ខ្ញុំឆ្ងាញ់ហើយតម្លៃថោកសមរម្យ នេះអត់ចូលចិត្តទេធ្វើត្រីបបងមួយចានសណ្តែកមួយចានឆាក្តៅសាច់មាន់និងភ្លៅមាន់អាំងមួយហើយនឹងទឹកត្រជាក់ត្រជាក់ ណែ ហើយថែមស៊ុបទាចំហុយផ្សិតខ្មៅ មិនកុំកាយស៊ីម្លេះហើយ ត្រូវកែខ្លាំងណាស់ ទីនេះគ្មានហូបទាំងនេះទេ អើមានគ្រប់មុខប៉ុន្តែទីនេះមានទម្លាប់មួយគឺហាមជឿតើអ្នកនាងមានប្រាក់សុទ្ធទេ ប្រាក់សុទ្ធ ហូបរបស់គេឲ្យទៅតែបងប្រាក់ហេតុផលប៉ុណ្ណឹងក៏មិនយល់ដែរ អេអ្នកនេះមកខាងនេះមកកំដរបងផឹកបន្តិចទៅចាំបងមកហូបទាំងអស់នេះឲ្យណាយ៉ាងម៉េចដែរ យ៉ាងម៉េចឆាប់មកនេះមកមកកំដរយើងផឹកស្រាមានហូបឆ្ងាញ់ឆ្ងាញ់ទៀតផងណាមកនេះមកហើយខ្ញុំថាបងចេញមកប្រញាប់ពេកភ្លេចយកប្រាក់មកតាមហើយនេះឲ្យបានជាគាត់ប្រើខ្ញុំយកប្រាក់មកជូនអ្នកបងអ្នកប្រុសសូមជិះអង្គុយទៅអ្នកនាងចាប់បន្តិចណាមកបណ្ដោយលើហើយ អ៊ំចាប់សិន ស្អីគេ សញ្ញាសម្គាល់ទូរស័ព្ទ ជូនកំណាចទូរស័ព្ទណែតាមានន័យថ្មីទៅ ជាសញ្ញាប្រាប់ជនកំណាចថាមានរឿងសំខាន់កើតឡើងពួកគេក៏ពុំមានគ្រោះថ្នាក់យើងទៅរកគាត់ទៅ ណែតាំងគួរត្រូវអ្នកខាងយើងទេ ទៅរកគាត់មុនទៅ អុយអត់ចប់មើលហើយវិញ អាយ៉ាយើងភ័យតែសាច់លែងចេញឯងនេះ ឯងធ្វើយកខិតចង់លុះលុះទៅហើយឯងឃើញចឹងចឹងយើងបាក់អាយុខ្លីហើយ បាយខ្លាំងទេបានហើយបានហើយមិនក៏នៅតែល្ងងដដែលអញ្ចឹងកូនត្រីមិនងាយស្លាប់ទេណាយល់ដែរទេហ៎នាំគ្នាពិភាក្សារឿងអីកុំប្រាប់ថាចង់ទៅធ្វើបាបគេឯងទៀតណា អឺអត់ទេអត់ទេ អត់ទេ ហេមកចាំពេលល្អល្មមតើឯងមានស្គាល់បងប្អូនត្រកូលឡទាំងពីរដែរទេ ស្គាល់តាយ៉ាងម៉េច ជួយការងារយើងបន្តិចមក អេយ៉ាបីអត់ទៅដែរដូចអត់ទាន់សវឹងអីតិចសោះវិញអេយ៉ាស្រីស្អាតទៅផឹកស្រាជាមួយគ្នាអី ទៅទៅ តែបាទតែនេះទៅផឹកទល់ភ្លឺបាត់ទៅផ្ទះ ទៅទៅទៅ និយាយ ផឹកទៀតផឹកទៀត បើចាញ់គេឲ្យកាត់ចោល អញឈប់សិននាងមានអ្នកប្រុសម្នាក់ឲ្យខ្ញុំរៀបចំបន្ទប់ជួបនាងហើយសូមជិះមកតាមខ្ញុំមក របស់អ្វីហ្នឹង ជារបស់ដែលអ្នកប្រុសនោះឲ្យខ្ញុំរៀបចំជូន ទុកនឹងហើយ បាទខ្ញុំជិះទៅវិញហើយត្រូវការអីហៅខ្ញុំចុះ អ្នកណា បាទនាងទំនេរខ្ញុំសូមរំខាននាងបន្តិច លោកទេ តើនាងពេញចិត្តនឹងការរៀបចំរបស់ខ្ញុំនេះទេ អឺអរគុណហើយ នាងអាចអនុញ្ញាតឲ្យខ្ញុំចូលខាងក្នុងនិយាយគ្នាបន្តិចបានទេនាងនេះគឺជាស្រាដំណាប់ដ៏ល្បីឈ្មោះហើយនេះហើយខ្ញុំក៏យកមកឲ្យនាងសាកមើលខ្ញុំលើកថាស្រានេះមិនត្រឹមតែឆ្ងាញ់ទេថែមទាំងមានប្រយោជន៍ចំពោះសុខភាពស្បែកទៀតផងផឹកមុនពេលគេងធ្វើឲ្យមានសុខភាពល្អនាងសាកមើលមើលមកអង្គុយទៅខ្ញុំឈ្មោះចាងអ៊ីឡានខ្ញុំពិតជារីករាយណាស់ដែលបានស្គាល់នាង ខ្ញុំអ្នកជូនទឹកត្រឹមត្រូវ អើខ្ញុំមិនទាន់ដឹងឈ្មោះរបស់នាងទេ ធៀបពីងគូ ហៀភីមគូឈ្មោះនេះពិតជាពិរោះមែនឆាជីវិតមនុស្សមិនទៀងទាត់ជួបបាញ់គឺជារឿងព្រមលិខិតមកដើម្បីអបអរឈ្មោះដ៏ពិរោះរបស់នាងពួកយើងនាំគ្នាផឹកទៅ អរគុណអ្នកប្រុសនេះភ្ញាក់ហើយហូបតែប្រសាផ្សារទៅហើយយ៉ាងដែរយើងត្រូវសម្រាប់ឯងយើងត្រូវសម្រាប់ឯងភីគូបើសម្រាប់ខ្ញុំធ្វើនាងរំសាយកំហឹងអញ្ចឹងនេះសម្រាប់ខ្ញុំមកចុះខ្ញុំតោះខ្ញុំសម្រាប់ឯងចោលតើបាត់យ៉ាងទេកុំមកបាក់យើងភីគូខ្ញុំពិតជាខុសមែនប៉ុន្តែខ្ញុំស្រឡាញ់នាងស្មោះណាស់ខ្ញុំអាចសន្យានឹងនាងខ្ញុំនឹងមើលថែនាងអស់មួយជីវិតពលបងទាំងពីរហ៎ហើយយ៉ាមកទីនេះទេបងមកមកមកអង្គុយចុះមកអង្គុយចុះមកបងមកមកអង្គុយចុះមកពលបងតាណាខ្ញុំតាមរកមិនឃើញសោះហើយហើយយ៉ាយើងធ្វើតាមសម្ដីរបស់ឯងទៅរកប្រាក់ដែលបាត់ទៅនោះណាពិតមែនហើយមែនហើយបានមិនដឹងស្អីទេគឺពិតជាគ្មានទេគ្មានទេមិនបាច់ប្រាប់ក៏ដឹងដែរហេមានដឹងរឿងរបស់ខ្ញុំជាមួយនឹងចាំពីហើដែរទេដឹងតើអស់ចាពិតមែនពិតមែនហើយហើយមិនដឹងថាហេតុអីខ្ញុំព្រមលើកលែងឲ្យគេដែរទេប្រាក់ប៉ុណ្ណឹងតិចតួចណាស់បើដូចជាមួយនឹងប្រាក់ដែលវាកេងប្រវ័ញ្ចពិតជាតិចមែនទែនគេចែកខ្ញុំពាក់កណ្ដាលហ៎ពាក់កណ្ដាលហ៎និយាយទៅលបងទាំងពីរក៏ធ្លាប់ជួបខ្ញុំដែរខ្ញុំមិនចង់លេបប្រាក់តែម្នាក់ឯងដែរតែរកពួកលបងអត់បានជួបណាហើយយ៉ាក្រែពួកយើងនៅទីនេះហើយតើមែនហើយនៅទីនេះហើយតើប្រាក់មកតើឯងបានប្រមាណដែរមែនហើយមែនហើយច្រើនជាងនេះ10ដងឯណោះហ៎10ដងហ៎ហ៎អត់សប្បាយលេងទេមិនដឹងថាអត់សប្បាយគឺមិនចំណាយកម្លាំងតាមរកទេនាំគ្នាស៊ីផឹកទៅណែជុកទៅជុកទៅជុកទៅណែប្រប្រាប្រប្រាមិនហើយហើយប្រណាខ្ញុំបានទិញផ្ទះឡើងធំទិញស្រីបំរើស្អាតស្អាតលបងដឹងស្រាប់ហើយខ្ញុំគឺវេទនាមកច្រើនឆ្នាំហើយលបងដល់ពេលសោយសុខហើយជុកទៅបងអូនណែហើយទិញផ្ទះធំផងមែនទេហើយទិញផ្ទះថ្មីមិនបានជាបណ្ដោះពួកយើងទៅផងដាច់ថប់ពីតាពេកហើយគឺពិតមែនហើយហើយលបងឯនេះគិតតែពីរឿងខាងចំណេញហើយបើអត់ចង់ចំណេញគឺមានតែឈួតមែនដែរទេហ៎ទៅទៅទៅពួកយើងទៅទៅឥឡូវឡើងទៅអូយប្រខ្លាំងណាស់បងអូនអូយស្អាតស្អាតមែនហើយសិនបងទៅពីឡើងមកអូបានបានបានឆាប់ឡើងមកមករបស់អីឡើងអើយអស្ចារ្យស្អាតខ្លាំងណាស់អូយអស្ចារ្យឡើងមកអើយនេះអើយអស្ចារ្យអស្ចារ្យអស្ចារ្យមែនអាយ៉ាអ្នកខាងនេះស្រស់ស្អាតស្រស់ស្អាតដល់ហើយប្រហែលជាកូនត្រីអត់ជាថ្នាក់ថ្នមហើយមើលទៅទឹកសាំសាំធ្លាក់ការព្រៃរីកាន់តែស្រស់អូហេយ៉ាសម្ដីនាងពិតជាពីរោះមែនស្គាល់កូនត្រីពីកាលណាស្គាល់យូរហើយរាប់ទៅជាង18ឆ្នាំហើយអូហូអូនេះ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 កូនត្រីហើយចាំបាច់ធ្វើអញ្ចឹងខ្ញុំអត់ពាក់ព័ន្ធទេចរចាគ្នាទៅហាសម្ដីហើយកូនត្រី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 ជាគំនិតរបស់ស្រីសាទនេះមែនទេស្រីសាទបើមិនមែនខ្ញុំអាចជាណាពូនេះជាណាគេអត់ចំណាំយើងសោះមែនទេហើយហេតុអីក៏ភ័យសម្បើម្លេះភ័យហ៎មែនហើយមែនហើយឲ្យយ៉ាងទិញឲ្យយ៉ាងតាំងសំដែងទៅក៏គ្មានប្រយោជន៍អ្វីដែរចង់និយាយដល់ជនកំណាចឲ្យយ៉ាងទិញតាំងហ៎លើគេនិយាយថាគេគឺជាមនុស្សកាម៉ាប់តើត្រូវហើយមនុស្សកាម៉ាប់បងហាបងប្អូនគេទាំងពីរព្រោះតែរត់គេពីយើងឥឡូវនេះល្ងងអស់ហើយថែមទាំងចេះជំនាញសាច់តាមលបងទៀតផងនេះខ្ញុំគិតថាទទួលពួកគេជាកូនសិស្សតែម្ដងទៅបើយកពួកគេធ្វើជាសិស្សណាស្រួលមិនស្រួលបើជាឲ្យទាំងខោភ្លេចចំខានទេអើយដល់ស្រាពេញសាច់ចំខានណាបងប្អូនយើងមិនចង់អង្គុយនៅលើកាហ្វេគូតរបស់អ្នកទាំងអស់គ្នាទេសុំទោសសុំទោសបាទអញ្ចឹងអត់បញ្ហាទេពីព្រោះថានាងធ្វើយើងរៀបចំបានល្អសប្តាហ៍ហើយមានស្រាមានសាច់ក្លែមណែពេលដែលយើងគិតដល់គូតពួកឯងលើក្បាលយើងណាដូចជាពិបាកចិត្តខ្លាំងណាស់ណាហើយបើមានបរិបដៃទេពួកខ្ញុំក៏ងើបលេងរួចដែរបើងើបបាត់រួចហើយអ្នកទាំងពីរក៏មានតែកម្មក្រាស់ហើយណាណែម៉ៃធូឥឡូវគិតចាំមិនទៅមិនហើយតែនាងធូអូអូយថ្ងៃដូចបកជេកគ្រាន់តែជួយខ្ជាក់របស់នោះចេញមកក៏ចប់ហើយយើងក៏ដោះលែងខ្ញុំខ្ញុំខ្ញុំស្អីទៅនៅក្នុងនោះក៏ចង់មានពាក្យភ្ញាក់ទេពិតមែនហើយអត់យល់កុំប្រាប់ថារយៈពេល18ឆ្នាំនេះពួកឯងអត់បើកកំណប់នោះឲ្យសោះណាអត់ទេអត់ទេអត់បើកទេបើខ្ញុំបើកមានរឿងអីត្រូវវេទនាដូចជាពេលនេះត្រូវហើយត្រូវហើយហើយយ៉ាលបងអាគិតថាពាក្យកុហកនេះតែយើងព្រមជឿដែរទេពួកឯងប្រឌិតមែនប្រហែលជាគិតថារឿងយូរហើយយើងដេញដោលទៀតហើយមែនទេទើបនិយាយបែបហ្នឹងហ៎ណែម៉ៃធូពួកខ្ញុំនិយាយសុទ្ធតែជាការពិតណាបែបហើយបើពួកខ្ញុំនិយាយកុហកសូមឲ្យសត្វសារផ្ទះបាញ់ស្រាប់តៃហោងជាក្រោយខ្លាយទៅជាឆ្កែកណ្ដុលប្រជាវឲ្យអ្នកទាំងអស់គ្នាយកទៅធ្វើម្ហូបកែស្រាពិតមែនហើយមិនបាច់ជាតិក្រោយទេតែពេលនេះដុតស៊ីឆៅឆៅព្រោះលបងមាត់ធំចូលចិត្តខ្លាំង អញ្ចឹងអាយ៉ាលបងទូមនុស្សនាំមកហើយទាំងអស់គ្នាអញ្ចឹងតាមការគួរ តើនៅស្គាល់ជានេះទេស្គាល់ស្គាល់របស់ទូសាពួកខ្ញុំធ្វើមិនមិនស្គាល់លបងនោះយល់ទេ លបងទូបងប្អូនខ្ញុំជាប់ជីបចောက်អស់ទៅហើយ មែន តាមទៅទេ បានអញ្ចឹងវាចូលទៅចាប់លើបាទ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  ហើយយ៉ាពួកឯងនេះកាមែនបើដឹងថាវាអញ្ចឹងហើយតែប្រឹងធ្វើស្អី ក្រែងពួកគេជាមិត្តយើងទាំងអស់គ្នាហីហើយនេះក៏ទៅជាអញ្ចឹងស្ដាប់វាទៅចង់កន្លោះខុសក្បាលអស់ហើយ ណែមើលទៅក្នុងរូបមានអ្នកណាខ្លះមើលទៅ ហើយលោកអ៊ំទូលោកអ៊ំហាអ្នកមីងធូលោកពូលីហើយនៅពូអ៊ីងទាំងអស់គ្នាតើគូដូចខ្លាំងណាស់ហើយមានញញឹមប្រព្រាយស្ដេចតោនិងបិសាចថ្មល់ម្នាក់នេះណែម្នាក់នេះជាអ្នកណា គេគឺជាជនមិនសបាយបើគេមិនកាត់ទុកជាមនុស្សសំខាន់ដែលយើងកំពុងតែតាមរក អូជាមិនសបាយអូពីអ្នកនេះខ្ញុំស្គាល់ហើយគឺបងប្អូនឲ្យយ៉ាងទិញតាមកាលដែលមិនតាន់ស្ទមគ្មានថ្ងៃបងខាត់គិតតែរឿងចំណេញតែត្រូវដែរទេ ឆ្លាតមែន អូយ តែបាច់តែពីក្បាលនេះយើងអត់ដល់8ឆ្នាំមកហើយអញ្ចឹងបានជារកវាមិនឃើញមកពីវាទៅជាអញ្ចឹងសោះណោះគឺខ្លាចឈ្ងុយបដល់ហើយបើបានស្រាប់កាបេះមកខ្លែមស្រាទៀតណាក៏មានសាច់គឺខ្លាចនោះប្រកាសជាឆ្ងាញ់ត្រឹមមាត់ជាមិនខានទេលោកពូលីចង់ឲ្យខ្ញុំទៅរកស្រាហើយត្រូវទេចាំបន្តិចទៅអេមិនគិតថាយើងកំពុងគិតស្អីបើខ្ញុំមិនដឹងតើមានអ្នកណាគេដឹង អេអាលីមកធំអាអំបាញ់មិញដូចជាឃើញអញទៅស្រាមកហើយតើ យើងនិយាយសាច់កាណាឲ្យកូនត្រីនៅមិនបានទេកុំភ្លេចថាគេជាកូនប្រុសចឹងហ្វុង ត្រូវហើយប្រយោជន៍ទៀតទ្រព្យសម្បត្តិនេះគឺជារបស់ជាងហ្វុង ហើយយ៉ាលីមកធំស្គាល់គ្នាច្រើនឆ្នាំហើយលើកទី1ហើយយើងឃើញលបងឆ្លាត ទ្រព្យសម្បត្តិនោះបាត់អស់ទៅហើយសូមលើកលែងឲ្យពួកខ្ញុំផងទៅ ហើយយ៉ា គាត់ថាយើងព្រមជឿឯងងាយៗអញ្ចឹងហីហ៎ ឈប់មាត់រឹងទៀតទៅណាប្រាប់មក ខ្ញុំប្រាប់អបាញ់មិញខ្ញុំនិយាយកុហកទេទ្រព្យសម្បត្តិទាំងនោះនៅ ពីណាណាណែមកទៅសាបើពួកខ្ញុំនិយាយប្រាប់ហើយអាចទុកជីវិតពួកខ្ញុំតើបានដែរទេ ត្រូវហើយយើងស្និទ្ធស្នាលនឹងគ្នាដូចបងប្អូនមិនសម្រាប់ពួកឯងទេគេនិយាយត្រឹមត្រូវហើយតតែរបស់ទូសានិយាយដល់ផ្ទាល់ទើបពួកខ្ញុំអាចជឿជាក់បាន មែនលបងទូសាលបងឆាប់និយាយមកឲ្យតែនិយាយប្រាប់តាមត្រង់យើងធានាថាមិនផ្ដាច់ជីវិតពួកឯងទេ លបងទូថាមិនគួរចិត្តណា មែនហើយ បាទយ៉ាបាទអេអេទ្រព្យសម្បត្តិទាំងនោះលាក់នៅក្នុងក្នុងរូងភ្នំថ្មអណ្ដើក នេះនេះជប់សិនម្យ៉ាងទៀតពួកខ្ញុំអាចគូផាន់ទីឲ្យពួកលបងបានយ៉ាងម៉េចដែរហ៎នេះនេះយើងលើថាឲ្យលបងទូទុកផាន់ទីទៅអ្នកផ្សេងទៀតយកទុកចិត្តទេ បែរហើយមិនខុសទេផែនទីនេះប្រគល់ឲ្យលបងហើយអ្នកដាក៏មិនទុកចិត្តដែរទទួលផែនទីហើយពួកវាទាំងនេះគិតយ៉ាងម៉េចដែរលបងទូស្ដាក្រែកសន្យាថាមិនសម្រាប់ពួកខ្ញុំទេ មែនហើយលបងទូ លបងទូបានសន្យាពិតមែនតើអ្នកផ្សេងមានអ្នកណាហ៎ហ៎លីមកធំ គ្មានអារម្មណ៍ទេ ហើយយ៉ាសាច់របស់ពួកឯងគាត់ក៏គ្មានអារម្មណ៍ចង់ស៊ីដែរហេខ្ញុំមានកំណត់មួយបើសិនជាយើងទុកស្នាមរបួសនៅលើខ្លួនគេហើយស្រែកទៅខ្មុំនៅពីលើពេលនេះសិល្អិតទាំងវងវាពិតជានាំគ្នាមកក្រេបលំអងហើយកំណត់មួយហ្នឹងតើល្អដែរទេតើល្អដែរទេ អស់យោយគួរឲ្យដើមណាស់នេះព្រីផ្សាយពេកហើយកបិត ហើយយ៉ា ហេហេហើយបញ្ញាតាណាហ្នឹងត្រូវ យើងស្រុតទៅភ្នំថ្មអណ្ដើកគឺមានការណា កូនត្រីចង់នៅជាមួយយើងទេ ទៅបានហើយបានហើយអត់ទៅជាមួយទេលោកអ៊ំថារឿងបញ្ញាប់ហើយខ្ញុំមិនហ៊ានចូលរំខានទៀតទេណាលោកខ្លះណាចាប់គុយកើយើងមករកឯងចុះទៅហេកម៉ាល់ អេអបយើងអបយើង ណែកុំថាចិត្តខ្ញុំមិនបានណាអូយ ត្រូវរស់នៅបន្តទៀតណាទៅហើយ អើយប្រាទឹកមុំហាត់ស្មៅហេតុអីក៏យើងនៅមិនឃើញ កូនត្រីហេតុអីបានជាជួយពួកយើង ស្បិតតែពួកឯងមិនមែនជាមនុស្សល្អមែនតែយើងឃើញពួកឯងទទួលទរណកម្មបែបនេះយើងមិនអាចចិត្តទេអ្នកឯងឲ្យតែឯងយល់ព្រមជួយពួកយើងនឹងសងគុណឯងវិញយ៉ាងស័ក្តិសមជាទីបំផុតណាបើមានជីវិតរស់បានមែននោះយើងពិតជាជួយហើយមិនបាច់សងគុណយើងទេល្អល្អណាស់ ប្រសើរណាស់មនុស្សចិត្តស្លាប់ទើបដឹងខ្លួនស្ដាប់ឲ្យច្បាស់ទ្រព្យសម្បត្តិទាំងនោះអត់មាននៅភ្នំថ្មដល់ទេ បាននេះថ្មី ពួកគេចាច់បោកយើងហើយនៅទីនោះគ្មានទ្រព្យសម្បត្តិអ្វីទេគឺមានតែបេបីសាច់ដែលបាត់ខ្លួនពីពិភពគុណអស់រាប់សិបឆ្នាំមកហើយតែប៉ុណ្ណោះទេ ទោះជាយើងស្លាប់ហើយពួកវាកុំសង្ឃឹមថារស់ជួបមេបីសាច់ពេលណាពួកវាច្បាស់ជាវេទនាជាងយើងរាប់រយដងឯណោតើគេជានរណាទៅគេគឺជាមេខ្លោងរបស់តារាទាំង12វៃអូយ៉ាលោកអ៊ំទាំងអស់គ្នាចិត្តមកទៅហើយហេតុអីចង់កម្មចង់ពីគ្នាទៀត យើងខ្ចីដៃវៃអ៊ូយ៉ាសោកសឹកឲ្យខ្លួនឯងយើងចំណេញមិនស្ទើរទេយើងឪយ៉ាងតាំងទោះជាស្លាប់ក៏នៅតែចំណេញដែរជីវិតពួកយើងទាំងពីរនាក់អាចបដូរក្បាលពួកវា5នាក់ ទោះជាងាប់ក៏ងាប់ទាំងចំណេញដែរណាបងអូនតើពួកយើងអាចប្រាប់កូនត្រីថាសម្បត្តិនោះនៅទីណាដែរទេអាចប្រាប់បានដែរទេ ប្រាប់គេទៅ យើងអត់ដឹងរឿងទ្រព្យសម្បត្តិអីទេយើងមិនចង់បាន កូនត្រីស្ដាប់យើងឲ្យច្បាស់ទ្រព្យសម្បត្តិទាំងនោះពាក់ព័ន្ធនឹងប្រវត្តិឯងខ្លាំងណាស់ ថាយ៉ាងម៉េចហ្នឹងណែប្រវត្តិអីឆាំនិយាយមកឆាំនិយាយមកអើលីឡាឆាំនិយាយមកឲ្យយ៉ាងតាំងឲ្យយ៉ាងតាំង អ្នកទាំងពីរជាអ្នកណាដែរ នាំឯងទៅរកទ្រព្យសម្បត្តិ អូជាមនុស្សរបស់បងវៃបើនិយាយទៅវែងឆ្ងាយណាស់និយាយឲ្យខ្លីគឺត្រូវអាកូនត្រីយកទៅបាត់ហើយខ្ញុំកំពុងតែចង់ទៅផ្ដល់ដំណឹងឲ្យរបស់វៃល្មម ឯណាអ្នកនាងម៉ាំង អ្នកនាងម៉ាំងក៏ត្រូវអាកូនត្រីដណ្ដើមយកទៅបាត់ដែរ ឯងទៅនិយាយជាកូនក្មេងបែបទេបរាជ័យឲ្យទៅងាប់ទៅមិនបាច់និយាយវៃចាំទេ ពួកប៉ាអ៊ូយ៉ាដែលធ្វើបាបមនុស្សគ្មានទោសមែន ឯងជាអ្នកណាហ៊ានមករៀបរៀងការងារប៉ាអ៊ូយ៉ាផងឯង កុំថាឡើយពួកឯងទាំងពីរទោះជាវិញអ៊ូយ៉ាមកដល់ក៏យើងមិនញញឹតគេសូម្បីតែហ្វិនសរសៃសក់ដែរ ឯងគឺយានយានណានធានណា តើពួកឯងជាស្អីទៅហ៊ានហៅចំឈ្មោះរបស់គាត់ផងឯងគឺអ្នកឡានប្រយ័ត្ន មកស្អាតយ៉ាងនេះណោះ តើឯងជាអ្នកណាខ្ញុំជាមនុស្សរបស់ប៉ាអ៊ូតាំងសិស្សរបស់លោកអាចារ្យជឺមនុស្សប៉ាអ៊ូតាំងសូមគោរពអ្នកក្លាហានល្អបាក់ត្រឹមត្រូវមានអ្នកបន្តវេនដូចជាឯងចឹងគឺជាសំណាងពិភពគុណសំណាងហើយដែលបានជួបនឹងអ្នកក្លាហានបើមិនចឹងទេខ្ញុំប្រហែលជាត្រូវស្លាប់បាត់ទៅហើយហើយថាជារឿងចែកដន្យដោយសារតែយើងបានណាត់ជាមួយហោអ៊ូជីហើយជួបគ្នានៅទីនេះក៏មិនបានជួបឯងទេហើយប្រឡូកក្នុងពិភពគុណព្រោះតែស្គាល់ឈ្មោះហោអ៊ូជីហើយមិនទេខ្ញុំទើបតែចុះពីលើភ្នំដូចជាមិនសូវដែលឮឈ្មោះរបស់គាត់ទេមិនអីទេចាំបានជួបគេចាំយើងណែនាំឲ្យស្គាល់បើយើងណែនាំឲ្យយើងជួបនឹងហោអ៊ូជីមែនយើងទៅចាប់ជុំខាងអាបងឯងកំពុងគិតអីអត់គឺចេះទេខ្ញុំមិនប្រយ័ត្នក៏ប៉ះពាល់ដល់មនុស្សប៉ាអ៊ូយ៉ាពីព្រោះថាវាបានធ្វើឲ្យមនុស្សត្រកូលមួយយើងមានរបួសកំពុងតែសម្រាប់ជាបាលអ្នកក្លាហានឲ្យខ្ញុំទៅជួយគេសិនទៅមុខយ៉ងជាវមនុស្សភូមិគឺមុខយ៉ងពិតមែនហើយនោះត្រូវយើងទៅសូមជឿ ដល់ហើយបានជួបមនុស្សដែលចង់រកហើយ ជួបហើយ ប្រសិនពេលនេះគាត់គួរតែមកដល់តែយើង ចាំទៅយើងទៅជួបគាត់ជាមួយនឹងឯងបានទេ ហេតុអីទៅ យើងត្រូវតែភ្នំថ្មណា ភ្នំថ្មដែរនាងត្រូវគេបិទជីបចរដែលជាជីបចរសំខាន់នៅក្នុងខ្លួនអ្នកដែលបិទជីបចររបស់គេនេះពិតជាសហប្រតិបត្តិមែនម្យ៉ាងទៀតគេជាប់ជីបចរនេះតាំងពីយូរមកហើយតាំងពីយូរមកហើយអញ្ចឹងមានន័យថាពួកយើងមិនអាចដោះជីបចរនេះបានទេពិតមែនហើយឈាមរបស់គេស្ទះអស់ទៅហើយទោះថាយើងដោះជីបចរគេបានក៏ដោយក៏ប្រហែលជាមួយជីវិតនេះមិនអាចនិយាយកើតដែរបើអញ្ចឹងធ្វើយ៉ាងណាទៅយើងមកចូលកំណត់ធាតុគេសិនដើម្បីឲ្យចរន្តឈាមរបស់គេដំណើរការឡើងវិញតែដាច់ខាតមិនឲ្យនរណាចូលបរិខាត់ទេព្រោះយើងត្រូវបញ្ចូលកំណត់ធាតុចូលក្នុងខ្លួនរបស់គេបើសិនជាមានសត្រូវណាមកចំពេលយើងប្រកាសជាអស់ជីវិតជាមិនខានប៉ុន្តែមានឯកាពីទើបយើងទុកចិត្តបានជួយរៀមច្បងគឺជាសំណាងរបស់ខ្ញុំទោះជាត្រូវស្លាប់ទៀតក៏ខ្ញុំត្រូវតែការពាររៀមច្បងដែរមិនឲ្យមានការថតទ្រុយទេសាកសមជាសិស្សរបស់ប៉ាអ៊ូតាំងមែនយើងជឿជាក់អីបាននៅក្នុងចិត្តគិតដល់មុខយ៉ាងជាវហើយនឹងភីងគូមិនទៅជួបអ្នកខានយិនសិនហើយចាំបន្តរកពួកនាងរៀបចំពួកគេឲ្យស្រួលហើយចាំទៅភ្នំថ្មដាក់តាំងក្រឹម រឿងហ្នឹងពើលើឯងហើយអ្នកខានយិនពូកែដូចល្បីមែនតែយើងទៅជួបគាត់អត់បានមែនហើយខ្លាចពេលទៅជួបគាត់ហើយគាត់រៀបរៀងមិនឲ្យទៅភ្នំថ្មដាក់មែនទេមែនហើយយើងសម្រេចចិត្តរួចហើយយើងត្រូវតែទៅបើឯងបានជាសម្រេចចិត្តហើយអញ្ចឹងឯងទៅចុះណាជួបគាត់នៅណាទៅគឺនៅផ្ទះសំណាក់ខាងមុខនេះហើយពួកគេគេត្រូវទៅអ៊ីឡាប៉ាប៉ាអ៊ីឡាច្បាស់ជាមិនខានទេបាយគ្នាត្រឹមនេះចុះយើងណាត់គ្នាហើយនឹងបានជួបគ្នាជាមិនខានតែមួយក៏ពីភ្នែកសោះមួយខែកន្លងផុតទៅហើយ ថ្ងៃប្រយុទ្ធក៏ជិតមកដល់កុំធ្វើមុខស្អុយអញ្ចឹងអីលីហើយកូនត្រីយើងនឹងសោះពេលច្រើនដែរចាំយើងជួបដំណើរឯងចុះចៅបសិតយើងបានជួយជីវិតឯងមិនបានជាឯងបោកបានខំយើងពីគូចាំជួយខ្ញុំផងគេកំពុងប្រតិកម្មក្នុងខ្លួនហេតុអីធ្វើចំពោះយើងបែបនេះដល់ថ្ងៃអសាហើយនៅមិនទាន់ដឹងថាយើងជានរណាទៀតយើងជាកូនប្រុសជាងពីហឺជាងអ៊ីឡានកូនសិស្សបាក់អ៊ូតាំងខ្មោចយកស្អីនោះគ្រាន់តែជាពាក្យបោកប្រាស់ឯងតែប៉ុណ្ណោះទេមិននឹកស្មានថាយើងប្រឡូកក្នុងពិភពគុណយូរណាស់មកហើយថ្ងៃនេះបើជាចិនក្រុមអញជន់ថោកទៀតដូចជាអញសោះមិនថាអ្នកខ្លាំងមកពីខាងណាទេឲ្យតែសម្រាប់ឯងបានថ្ងៃក្រោយយើងច្បាស់ជាល្បីឈ្មោះឆាប់រត់ទៅកូនត្រីឆយហេតែម្ដងហើយមិនបានជានឹងដឹងអ្នកខាងយើងអ្នកខាងយើងមកដល់ហើយប្រសើរណាស់យើងអាចបានជួបពួកឯងបានស្រាប់ទៅបិទភ្នែកចិត្តហើយលោកគ្មានថ្ងៃស្លាប់ទេគ្មានអ្នកណាសម្រាប់លោកបានទេអ្នកណាជាអ្នកធ្វើជាងអ៊ីឡង់ខ្ញុំនឹងសម្រាប់ពីដល់ផ្ទាល់ដៃដើម្បីសងស្អុយលោក ទុកយើងជាអ្នកចាត់ការរឿងច្បងមិនថាលោកជាអ្នកណាទេខ្ញុំត្រូវតែសម្រាប់វាសងសឹកជូនលោកជាមិនខាន មិនថាគាត់ជាអ្នកណាស្អីទៅឬមួយគាត់មិនមែនជាអ្នកខ្លាំងជាងទេយើងស្មានថាអាចលាក់បាំងនឹងមនុស្សទាំងឡាយបានតែបើជាលាក់ជាមួយនឹងពួកឯងមិនចិត្តយេណាធានគឺជាមិត្តរបស់យើងបានចឹងរៀមច្បងគឺយើងត្រកូលលោក រៀមច្បងគឺអ្នកក្លាហានលោកឆាន់យៀនណា ហេតុអីឯងស្គាល់ឈ្មោះរបស់យើង កាលពីនៅតូចៗបានលើឈ្មោះរៀមច្បងហើយគឺជាអ្នកខ្លាំងម្នាក់ដែលប្រកាន់សច្ចធម៌ណារៀមច្បងមានមុខស្តៀងអ្នកក្លាហានយៀនទៅអ្នកពិភពគុណហើយអ្នកក្លាហានណានធាន បានចឹង មិនបានជ្រាមច្បាំងបណ្ដំប្រាឈ្មោះរបស់គាត់ព្រោះថាគេ រឿងច្បាំងកុំនិយាយច្រើនអីសម្រាប់រឿងនេះខ្ញុំដឹងហើយចាំខ្ញុំនិយាយជំនួសបើខ្ញុំនិយាយមិនត្រូវសូមជួយងក់ក្បាលផងដើម្បីដឹងថាខ្ញុំនិយាយខុស ល្អ លោកយានបានចាក់ចេញពីចលងភ្នំជនកំណាចមែនតែវិជាគុណមិនបានដូចមុនទេហើយគាត់បានជួបជាមួយនឹងរៀមច្បងហើយប្រឡូកខ្លួនសាច់ជាថ្មីដឹងថាពិភពគុណកលាប់ចាក់ហើយគិតថាខ្លួនឯងជួយមិនបានតែបងរឿងច្បងចេញមកជួយសង្គ្រោះហើយគាត់បារម្ភគ្មានអ្នកណាស្នងវិជាគុណពីគាត់ក៏ផ្ទេរវិជាគុណនេះឲ្យមកដល់រៀមច្បងរៀមច្បងហាត់វិជាគុណគាត់ហើយខ្លាចអ្នកដទៃភ្ញាក់ផ្អើលទៅប្រើប្រាស់ឈ្មោះរបស់លោកអ៊ំយានតើមិនដែរទេ បើតាមចរិតរបស់រៀមច្បងប្រកាសជាមិនព្រមប្រើឈ្មោះរបស់គេឬកិត្តិយសខ្លួនឯងទេក្រៅពីនេះនៅមានរឿងមួយទៀត រឿងមួយលោកអ៊ំយើងឃើញជនកំណាចចេញមកអុកឡុកបង្កប់ជភ្លៀងក្នុងពិភពគុណតើមែនដែរទេទៅគាត់យកឈ្មោះរបស់គាត់មកគំរាមជនកំណាចហើយយករៀមច្បងមកបន្លំធ្វើជាគាត់មែនទេ ហើយពិតជាឆ្លាតមែនប៉ុន្តែយើងអត់បានការមិនអាចហាត់សម្រាប់វិជាគុណរបស់គាត់ម្យ៉ាងទៀតឲ្យវ៉ាន់ឈុនលីវកែមុខរបស់យើងច្រើនលើកច្រើនសារនិងគ្រប់យ៉ាងរបស់អ្នកក្លាហានយើងយើងធ្វើមិនបានសំបីតែបន្តិចណាឡើយតើឯងដឹងថាមូលហេតុអីទេ ដំបូងជួបគ្នារៀមច្បងក៏តែនិយាយរឿងលពូវ៉ាន់ប្រាប់ដល់ខ្ញុំតែរៀមច្បងដូចជាបំភ្លេចគាត់ចោលហើយហើយខ្ញុំក៏ចាប់ផ្ដើមសង្ស័យពីពេលនោះមកអ្នកក្លានលោកខ្ញុំមានរឿងសុំបងប្រាប់ខ្ញុំបានទេថារៀមច្បងនៅអ្វីខ្លាំងណាស់ស្រុកចិនណាហើយគេតកសម្រាប់ពុកម៉ែខ្ញុំឯណាទៅយើងគឺជាអាជីពលោកត្រូវសារកំបាំនេះហាមប្រាប់ដល់ជនទី3ជាអ្នកខ្លាចរបស់លោកបើមិនត្រូវពាក្យសច្ចៈឲ្យផ្សព្វផ្សាយចេញទៅខ្លាចមកពីពិភពគុណទេអ្នកខ្លាចលោកអ្នកខ្លាចលោក លោកគ្រូលោកគ្រូលោកគ្រូ ទូមក ជំរាបលោកគ្រូទទួលបានដំណឹងពីអ្នកប្រុសហើយមកឆ្ងាយយ៉ាងនេះឲ្យពួកវាតាមមិនតាន់ទេពីគង់សម្រាប់មកផ្លែទៅខ្ញុំក៏ដល់ទឹក ល្អ អ្នកក្លាហានជាងសុខសប្បាយទេ នេះឡងបានឃើញអីហើយលេហ៊ានហៅយើងថាជាពុកហើយ តែលោកសំទេ យើងដឹងថាឯងស្អប់ជាងក៏ប៉ុន្តែយើងគ្មានជំរឿពិតមើលស្ថានភាពកាលនោះឯងក៏ដឹងដែរបើយើងមិនកាប់ឯងទេមួយជីវិតយើងនេះនឹងប្រាប់គ្នាគ្មានថ្ងៃជួបហើយគ្មានថ្ងៃរើបំរាស់បានជាដែរ ប៉ុន្តែខ្ញុំគឺជាកូនរបស់ពុក ពុកឃើញសភាពរបស់ខ្លួនហើយបេះដូងជួយចាប់ខ្លាំងណាស់សូមទោស ពេលនេះពុកនិយាយពាក្យសុំទោសតាមមានប្រយោជន៍ទេ នេះឡងពុកដឹងថាកូនរងទុកពេកហើយហើយតែអាចរក្សាជីវិតបានលើលោកនេះនៅតែជារបស់យើង បើសិនជាខ្ញុំជឿលោកទេខ្ញុំមានតែតែស្រាប់តែប៉ុណ្ណោះទេ នេះឡងរំមត់សតិគិតសាច់ជាថ្មីទង្វើរបស់ពុកធ្វើទាំងអស់នេះព្រោះតែដើម្បីកូនការងារជោគជ័យពេលណាគ្រួសារយើងនឹងខ្លាយទៅជាអ្នកខ្លាំងលេខមួយសម្រាប់គ្រប់គ្រងឬជាទីជាតិតែមួយរបស់កំពូលអ្នកឡើងហើយ កុំមកប៉ះយើងយើងគ្មានពុកដូចជាលោកទេ នេះឡងហើយមានដឹងទេពេលដែលកូនចេញផុតរូបពុកដេកមិនលុកទេបារម្ភកូនត្រូវរស័តអត់ដែរ ខ្លាចកូនត្រូវគេធ្វើបាបបារម្ភរហូតដល់ស្ងួតទឹកភ្នែកអស់ថ្ងៃនេះបានដំណឹងកូនភ្លាមមានដឹងថាពុកសប្បាយដល់ថ្នាក់ណាទេទីបំផុតយើងជួបគ្នាហើយប៉ុន្តែរូបកូនធ្វើដាក់ពុកបែបនេះធ្វើឲ្យពុកដូចជាស្លាប់ទាំងរស់អញ្ចឹងបាទហើយបើកូនស្អប់ពុកដល់ចឹងទៅហើយចាក់កមកដើម្បីបន្ថយភ្លើងគំនុំនៅក្នុងចិត្តរបស់កូនហេតុអីហេតុអីខ្ញុំកើតជាកូនរបស់លោកពីឡើងពុកមិនម្ល៉េះឲ្យកូនរងទុកអរពើទេអ្នកណាសាងត្រូវតែមកទូទាត់អ្នកណាធ្វើបាបកូនគឺអអូជានិងអាកូនត្រីនោះពុកសូមសន្យានឹងសម្លាប់ពួកវាដោយផ្ទាល់ដៃសងសឹកឲ្យកូនវិញបើមានព្យុះគឺមានរលកពេលនេះអ្នកក្លាហានលោកស្លាប់ហើយរឿងដែលគួរខឹងគឺឲ្យកូនចង្រៃជាងនៅមានជីវិតនៅរស់គេសំតែស្លាប់ប៉ុន្តែមានពួកយើងនឹងពួកគេច្បាស់ជានេះមិនសុខភ័យដូចបានជួបខ្មោចនិយាយបានល្អណាស់មានអារម្មណ៍ថាឯងនិយាយស្អីកាន់តែដូចយើងហើយទោះជាពីខែក្រោយយើងត្រូវស្លាប់ឬក៏ដោយឯងត្រូវតែបន្តទៀតណាអញពិតជាចង់ទៅទីនោះមែនមែនហើយទោះជាពួកគាត់ជាជនកំណាញ់តែក៏មានគុណចិញ្ចឹមយើងដល់ធំដែរឃើញគាត់កំពុងតែមានគ្រោះថ្នាក់យើងត្រូវតែទៅជួយចង់ទៅជាមួយគ្នាទេខ្ញុំមានរឿងត្រូវធ្វើបន្តទៀតយើងសល់ពេលតែពីខែកំណត់យើងតែទៅនៅពេលការងាររបស់ខ្ញុំចាប់ហើយពួកយើងប្រហែលជាលែងខ្លាចជាមនុស្សគ្នាហើយចង់ទៅពីមានបុផាវិញខ្ញុំចង់សួរអ្នកមីតាពីឲ្យច្បាស់ហើយនេះបានจะឲ្យខ្ញុំសម្រាប់ឯងដល់ផ្ទាល់គិតថាពួកគាត់ប្រាប់ទេកូនត្រីពួកយើងប្រឆាំងនឹងរំលិខិតមិនបានទេឡោះឯងទៅចុះយើងរងចាំឯងនៅភ្នំថ្មដល់ចុះណាកុំភ្លេចចាំយើងណាតើហើយការពិតគឺលោកចាន់ជីនបានជាថ្ងៃនោះចំណាំយើងមិនបានបានចឹងយើងនឹងធានប៉ុណ្ណឹងណាទៅបើគេមិនស្លាប់ពិតជាពិការត្រូវចោលឃុំនៅជាលងជនកំណាច18ឆ្នាំទោះជាមិនស្លាប់ក៏ធ្វើអ្វីមិនកើតដែរខ្ញុំលើថាអាកូនត្រីទៅភ្នំថ្មដែរពិតមែនហើយខ្ញុំលើថានៅទីនោះមានមេបិសាចម្នាក់វាទៅលើកនេះប្រហែលជាមិនអាចត្រឡប់មកវិញទេនិយាយពីមេបិសាចរីអូចាយត្រូវហើយមេខ្លោងតារាទាំង12វិញអូយ៉ាគេមានប្រយោជន៍ចំពោះយើងខ្លាំងណាស់យើងនឹងឲ្យសត្រូវរបស់យើងកប់សពនៅទីនោះដល់ពេលដែលត្រូវរៀបចំចំនួនធំឲ្យទៅដល់គេហើយយើងត្រូវតែជូនគេผมពុំមានតំណែងអស់ហើយចូលរំកណ្ដុរអស់ហើយទៀតហ្នឹងឯងខ្ញុំធំយ៉ាងនេះចង់រកកណ្ដុរក៏ពិបាកដែរចុះបើមិនឆាប់វាចេញមករកវិញរាយាអាបិសាចមកកណ្ដុរមានភ្នែកតែខ្លាចពលឺថ្ងៃឯងស្ដាប់យើងឲ្យច្បាស់យើងជាកំពូលអ្នកខ្លាំងឆ្អឹងដៃស្វែងស្ពាន់វាយមិនឈ្នះគ្រប់ទិសជាមហាវីរៈប្រុសលើលោកនេះកំពូលអ្នកឆ្លាតដាច់គេគឺកូនត្រីយើងបើគ្រាន់បើកុំធ្វើជាកណ្ដុរក្រោមដីសង្ងំក្នុងរន្ធធ្វើអីចេញមកមើលមុខមាត់អ្នកខ្លាំងបន្តិចទៅយើងធានាថាចាក់ទឹកបន្លិចរន្ធឯងគឺឲ្យពួកកណ្ដុរឯងស្លាប់មិនសល់ទេអាកណ្ដុរស្មោកគ្រប់ឆាប់ចេញមកឆាប់ចេញភ្លាមមកកម្រិត កំឡោះសង្ហាខំប្រឹងដំណើរបំពង់កសាយអត់ខ្លាចមនុស្សបាក់អូយ៉ាសម្រាប់ទេ យើងប្រាប់ឲ្យដឹងអ្នកដែលសម្រាប់យើងបានគឺវាមិនຕ້ອງកើតមកទេ បើយើងចាត់ការឯងស្លាប់យូរហើយ ឡងតើមកចាត់ការយើងមកហាយើងដឹងហើយមិនហ៊ានចេញមកទេមិនមិនខ្លួនមានវិជាគុណខ្លាំងអីទេមូលហេតុមកពីខ្លួនអត់ចេះក្បាច់គុណ បានន័យថាម៉េច ពេញពេញខ្មៅពូកែខាងសម្រាលខ្លួនឆ្អឹងខ្មៅជាវអ៊ីងយើងស្គាល់សមត្ថភាពក៏មិនរហ័សដូចជាអ្នកនាងដែរហើយផលមានតែមួយគឺគ្មានពីរទេខ្លួនមិនមែនមនុស្សជាទេពអប្សរ ជារូបមន្តបោករបស់កំពុងអ្នកឆាតមែនទេសង្ស័យមានចំពោះនារីធម្មតាធម្មតាប៉ុណ្ណោះ មិនតន់សួរចប់ទេក្នុងរោងកណ្ដុលហេតុអីក៏មានទេពអប្សរល្បីថាគេរៀនតែវិជ្ជាបិសាចតែប៉ុណ្ណោះនៅមានហេតុផលមួយទៀតវិជ្ជាសម្រាប់ខ្លួនរបស់អ្នកនាងអំបញ្ញមិញនេះណាជាកលឹះយន្តសត្វសាតហើយបង្កើតឧបករណ៍អាចនាំខ្លួនហោះហើរបានអេមិនក៏ស្ងាត់ជ្រាបយើងទីត្រូវឲ្យតាមមែនទេ បើចង់ងាប់ហើយរារាំងក៏មិនជាប់ឆ្លងព្រៃឫស្សីហើយសំដៅទៅលើភ្នំផុតភ្នំចំនួន3រួចហើយក៏បាត់ឆ្វេង200ជំហានទៀតនឹងបានឃើញទាំងថ្មមហិមាខាងក្រោមមានតែទ្វារចូលគ្មានអ្នកយាមនោះជាឆ្លក់ចូលអាណាចក្រស្រែកកណ្ដុល ហើយវិលមុខខ្លាំងណាស់ ចូលក្នុងហើយទ្វារស្វាន់ក៏ប្រកាសឡើងស្ដាំដៃទ្វារជួចចង្គៀងកោមលោកដៃបង្វិលត្បូងកោមទ្វារចូលក៏របើក សញ្ញាលោកអង្គទូលោកទូលោកពូលីអ្នកមីងធូក្លឺលឹមអ្នកនោះខ្លាំងណាស់ចុះសម្រាប់វីក៏យ៉ាងពិតជាកាន់តែសាហាវគ្មានពេលទេជួយមនុស្សរយជាងបាត់សញ្ញាគាត់ណាខ្ញុំប្រាថ្នាចង់ទេអស់ខាងក្រោមមានអានទឹកនេះវាយ៉ាមានស្នេហ៍ប្រហែលបើចេះអស់មក តារា M12 កូនសតាមកំណត់ត្រូវគ្នាជាមួយនឹងធាតុមាសឈើទឹកភ្លើងអត់មានទឹកកូនប្របីជាសត្វរបស់ធាតុដីត្រជាក់នេះនឹងឆ្កែធាតុដីក្តៅកូនសោកលឹកពិតជានឹងត្រង់កូវេនេះកាវាស្គាល់ខ្ញុំចំណាយកម្លាំងឡើងឡើងសាពីចឹងវិញដល់សាមិនត្រឹមប្រាប់ច្បាស់នោះវាយ៉ាវាយ៉ាពូនដល់ណាទៀតជីតាបាយមកដល់ហើយឆាប់ចេញមកស្ពះមក វិមានអូយ៉ាកម្រមានភ្ញៀវមកណាស្វាគមន៍ស្វាគមន៍ទោះខុសអីសូមកុំប្រកាន់ អាចារ្យវិញប្រឹងខ្លួនលេងមិត្តភក្តិរបស់យើងមកមិនចឹងទេយើងដុតសម្បុកកណ្ដុរអញចោលជាមិនខានទេដូច្នេះឆាប់ដល់លេងមិត្តរបស់ពួកយើងភ្លាមមក នៅក្មេងសោះតែសម្ដីខ្លោចយ៉ាងនេះទៅហើយអីយើងមិនដែលឃើញមិត្តឯងសូម្បីតែម្នាក់ជុំកំណាច់មកពីទីនេះងាប់អស់រលីងគ្មានសល់ទេ តែយើងណារស់នៅឲ្យចងោ នេះមរណៈនៅក្បែរហើយ ពេលនេះឯងស្ដាយក្រោយហើយហ៎ យើងអាចចូលមកបានហើយយើងក៏អាចចេញទៅវិញបានដែរ អឺយើងចូលចិត្តក្មេងជាមនុស្សដូចជាឯងអញ្ចឹង